សម្រាប់ចំណីអាហារដែលជួយកាត់បន្ថយបញ្ជាជំងឺលើសឈាមជំងឺធាត់ជ្រុលជំងឺលើសជាតិខ្លាញ់ cholesterol អាក្រក់រុក្ខជាតិខ្មែរយើងផ្លែឈើខ្មែរយើងដែលយើងត្រូវហូបជាប្រចាំថ្ងៃមានតែបៃតងផ្លែឪឡឹកផ្លែឪឡឹកយើងហូបមួយបាយហ្នឹងណាផ្លែប័រផ្លែតន្ទឹមផ្លែស្ទ្រប៊ឺរីផ្លែផាសិនគ្រាប់ផ្លែឈើគ្រាប់ធញ្ញជាតិគ្រាប់អីក៏ដោយគ្រាប់ល្ហុងក៏ដោយគ្រាប់អីក៏ដោយឲ្យតែគ្រាប់ធញ្ញជាតិព្រោះមានតែខ្លាញ់ធម្មជាតិធញ្ញជាតិហ្នឹងវាជួយដុតជាតិខ្លាញ់ cholesterol អាក្រក់ចេញពីរាងកាយហើយនឹងរមៀតរំដេងបន្លៃខ្ញីស្លឹកតើយគល់ក្រីខួបម្រេចភ្នំវ៉ខេត្តកំពតនឹងសតើឯកទេសក្នុងការដុតជាតិខ្លាញ់